មកដល់ភ្លាមអត់សន្សំសញ្ជ័យពេលវេលាទៀតទេបងប្អូនអើយតន់នៅប៉មខ្ចីផ្លែឈើព្រៃតាមភូមិតាមស្រុកនេះមកបេះញ៉ាំបង្ហាញបងប្អូនទៀតហើយចាត់ឲ្យជូអាយ៉ាពូហើយមិញរីករាយដល់ហើយពេលមកដល់ផ្ទះវិញបានដើរលេងជាមួយនឹងធម្មជាតិនឹងគឺថាញឹមស្រស់ស្រាយទាំងពីរនាក់តែម្ដងស្បងមីនឹងខ្ញុំដើរបដើញោះប្រពន្ធបដើបងប្អូនអើយនិយាយទៅប្រកែញោះប្រពន្ធណាពូនឹងជួយចិត្តធ្វើឲ្យមិញរីករាយខ្លាំងណាអានេះគឺជាចការពោតនៅចិត្តផ្ទះនឹងខ្ញុំនឹងឯងបងប្អូនអើយនេះឥឡូវនឹងខ្ញុំដើរទៅរកន្លែងដើមប៉មដែលធ្លាប់ថតបង្ហាញជូនបងប្អូនកាលពីលើកមុនហ្នឹងបងប្អូនរាល់ឆ្នាំនឹងខ្ញុំទៅថតកន្លែងហ្នឹងហើយនឹងកន្លែងផ្សេងៗទៀតនៅក្នុងភូមិរបស់នាងខ្ញុំនឹងដើមប៉មវាមានច្រើនកន្លែងមែនទែននៅក្នុងភូមិដែលនាងខ្ញុំរស់នៅនឹងកន្លែងណាក៏មានដែរបងប្អូនសប្បាយណាស់នាងខ្ញុំរស់នៅជាមួយធម្មជាតិអញ្ចឹងគឺរីករាយសំខាន់ជាងគេពេលដែលយើងមកនៅជាយក្រុងគឺអត់ខ្វះអីញ៉ាំទេដល់ខែដកផ្សិតទៅដកផ្សិតដល់ខែផ្លែឈើព្រៃបេះផ្លែឈើព្រៃដល់ខែផ្លែព្រៃបេះផ្លែព្រៃនិយាយទៅគឺថាសបោបែបមែនទែនអត់ដូចជីវិតអ្នកនៅក្រុងទេបងប្អូនអើយកាលនាងខ្ញុំនៅក្រុងទិញគេរហូតនៅតាមផ្សារហើយចង់ញ៉ាំរបស់ខ្ចីខ្ចីអញ្ចឹងអីគឺអត់មានទេណាតើនៅតាមគេហៅថារស់បែបជាយក្រុងបានមានរបស់ទាំងអស់នឹងញ៉ាំបងប្អូនសបោទៅធម្មជាតិអញ្ចឹងរបស់អស់នឹងវាដុះឥឡូវនេះនាំបងប្អូនមកមើលដើមនេះបងប្អូនស្គាល់អត់អាហ្នឹងបងប្អូនខ្មែរយើងច្រើនណាដែលឃើញនឹងខ្ញុំថតរាល់ឆ្នាំថាផ្លែមនមែនទេបងប្អូនអានេះមិនមែនមនទេណានឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺជាផ្លែ blackberry ឥឡូវនេះគឺវាអត់ទាន់ទុំទេវានៅសគិលសគិលអាក្ហមក្ហមហ្នឹងយើងយកកឡុកមួយបំទឹកឆ្ងាញ់មហាឲ្យបងប្អូនអើយនឹងខ្ញុំធ្លាប់ញ៉ាំមកអានេះគេហៅ blackberry ព្រៃវាទូចទូចហើយដើមវាមានបន្លាបើ blackberry ស្រុកដែលគេដាំហ្នឹងគឺអត់មានបន្លាទេហើយផ្លែវាធំធំខ្លាំងមែនទែនបងប្អូនអាក្ហមក្ហមចឹងដូចជំរាបបងប្អូនចឹងយកដំវាបែកបែកចឹងណាដាក់មួយទឹកត្រីស្ករក៏ឆ្ងាញ់ក្លុកមួយអំបិលទេក៏ឆ្ងាញ់ដែរផ្លែនឹងពេលវានៅខ្ចីវាមានពណ៌ក្រហមតែដល់ពេលវាទុំគឺវាមានពណ៌ក្រមៅហើយក្លិនវាក្រអូបឈ្ងុយផ្លែព្រៃឈ្ងុយហើយឆ្ងាញ់ជាងផ្លែស្រុកបើផ្លែស្រុកធំធំរាងសាបជាងនិងក្លិនស្រាលជាងនឹងខ្ញុំជួយចិត្តផ្លែព្រៃជាងបងប្អូនគាត់ថាញ៉ាំផ្លែស្រុកទៅម្យ៉ាងដែរដោយសារដើមវាអត់មានបន្លាយើងងាយស្រួលបេះទីមួយហើយមួយទៀតវាធំធំបើផ្លែព្រៃនេះទូចទូចល្មាញ់មែនទែនតែបេះយកទៅធ្វើតណាប់ឆ្ងាញ់ណាបងប្អូនហើយញ៉ាំក៏ឆ្ងាញ់ដែរផ្លែព្រៃនឹងខ្ញុំជួយចិត្តណាស់ដើរបេះរហូតសំខាន់ជាងគេគឺអត់មានអ្នកដាំទេចា blackberry ព្រៃនេះគឺវាដុះតាមវាលវល់គ្រប់កន្លែងតែម្ដងសំបីតែរបងផ្ទះនេះខ្ញុំនឹងក៏វាដុះដែរបងប្អូនអើយប៉ុន្តែស្វាមីនឹងខ្ញុំកាត់ចោលរហូតអញ្ចឹងដើរតាមព្រៃឃើញមានទៅក៏បង្ហាញបងប្អូនបន្តិចណារបស់ធម្មជាតិរបស់ធម្មជាតិធម្មជាតិពិតពិតឥឡូវនេះបានដើរមកដល់កន្លែងដើមប៉មហើយដើមប៉មឆ្នាំនេះគឺអត់សូវល្អអត់សូវមានផ្លែទេបងប្អូនឆ្នាំមុនមកបេះបង្ហាញបងប្អូននិយាយពីផ្លែដល់ហើយឥឡូវនេះមកដល់ហើយនឹងខ្ញុំបេះញ៉ាំបង្ហាញបងប្អូនតិចហើយបេះយកទៅធ្វើជ្រក់បង្ហាញបងប្អូនដែរមកដល់ហើយផ្លែឈើផ្លែព្រៃផ្លែប៉មនេះបងប្អូនល្អទេនេះស្អាតមកមកផ្លែនេះអូមកផ្លែមកណោអូមកមកផ្លែច្រើនតាតាមធម្មតាឆ្នាំមុនផ្លែដើមនៅខាងភូមិនេះបងប្អូនគឺថាផ្លែច្រើនណាដោយបងប្អូនបានតាមដានវីដេអូនេះខ្ញុំគឺប្រកាសជាឃើញប្រកាសជាដឹងហើយសម្រាប់បងប្អូនថ្មីថ្មីនឹងខ្ញុំចង់ជម្រាបចឹងថាឆ្នាំមុនគឺនឹងខ្ញុំអបេះនៅនឹងដែរផ្លែឡើងច្រើនដល់ពេលឆ្នាំនេះបងប្អូនអើយមើលនេះល្វាយល្វាយខាងនឹងចាំទៅមើលខាងផ្សេងៗទៀតណាពីព្រោះអត់ទៀងដែរដើមប៉មនឹងវាដោយកន្លែងកន្លែងខ្លះផ្លែច្រើនកន្លែងខ្លះផ្លែតិចចឹងណាហើយនៅក្នុងភូមិរបស់នឹងខ្ញុំនឹងដើមភូមិចុងភូមិកដាលភូមិអីគឺសបោមែនទេប្រធានភូមិគេដាំណាបងប្អូនអានេះគឺវាអត់មានថាដោះខ្លួនវាទេមានតែប៉មព្រៃឯដែលវាដោះខ្លួនវាអត់ទុយទុយចាប៉ុន្តែបើដើមប៉មស្រុករបៀបអញ្ចេះគឺប្រធានភូមិគេដាំអញ្ចឹងនៅក្នុងស្រុកប្រាំងនេះឲ្យតែរបៀបនៅជាយក្រុងឬក៏កន្លែងណាដែលគេចង់ដាំលំអភូមិហ្នឹងគឺគេមានដាំដើមប៉មហ្នឹងដូចនៅស្រុកយើងដាំស្វាយអញ្ចឹងបងប្អូនសបោបាយប៉ុណ្ណានឹងខ្ញុំមកបេះញ៉ាំរហូតឆ្ងាញ់ណាតោះឥឡូវនេះគឺបេះញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនអើយស្រក់ទឹកមាត់មួយនេះខ្ញុំណាយកប៉ោតមកត្រងផងផ្លែល្អនេះក៏ទឹបទឹបបងប្អូនមកចូលរួមមួយនឹងខ្ញុំអំបិលគឺថា
ពីជាប់ហ្មងណានេះអូយគ្រាន់តែឃើញហើយធំក្លិនបើនឹងចង់ហូរទឹកមាត់មកជុញញញអ្នកថតហូរទឹកមាត់បានប៉ោតជោគដៃសាមជឿនខោទៀតសាមជឿនកោបងប្អូនអូឆ្ងាញ់ម៉ែប៉មនៅនឹងឆ្ងាញ់បងប្អូនណាចុះអ្នកមើលនឹងខ្ញុំវិញហៀទឹកមាត់បានប៉ោតអីជូអែមឆ្ងាញ់ណាស់ពុយប៉មវាមានច្រើនប្រភេទណាប៉មខ្លះជូឡើងភ្លាវប៉មខ្លះជូរបៀបដូចរៀងចត់អានេះវិញជូអែមឆ្ងាញ់មែនតើហឺប៉មត្រូវដើមត្រូវឆ្ងាញ់អត់ញ៉ាជូប្រៃជូប្រៃដាក់អំបិលចង់អស់មួយមកចុងក្រោយបាយយកទៅញ៉ាំខ្លះបាយយកទៅជ្រក់បងប្អូនអើយឆ្ងាញ់ពេកអូយដល់រដូវនិយាយទៅគឺថាសម្បូរបែបប៉ុន្តែយើងខ្ពួនបន្តិចអានេះតាមប៉ោមវាខ្ពស់ក៏យើងវាទៀតមនុស្ស1ម៉ែត្រ6ជើងដែរបងទៀតណាទៀតលូតនេះកំចាំលេងសើបេះបានតែប៉ុណ្្នឹងទេបងប្អូនអើយដើមប៉មនឹងឆ្នាំនេះមកល្មមញ៉ាំចឹងណាចាំមើលនឹងខ្ញុំស្អែកទៅរកដើមផ្សេងដើម្បីបេះផ្គូបគ្នាធ្វើជ្រក់បង្ហាញបងប្អូនអើយតែបានតែប៉ុណ្ណេះហ่าមកជ្រក់ឆ្ងាញ់ហ្មងឥឡូវទៅវិញហើយបងប្អូនចាអូយមិនណាយអើយបងប្អូនអើយនឹងខ្ញុំដើរទៅបេះប៉មមិញអត់ឃើញអត់ចាប់អារម្មណ៍ហ្មងដល់ពេលដើរមកវិញមានណានេះឃើញដើមផ្លែពណ៌ឡើងប្រពន្ធណានេះអានេះពូជរបៀបដូចថាផ្លែរៀងទូចទូចបងប្អូនវាមានអាដើមផ្លែធំវាមានអាដើមផ្លែទូចដូចធ្លាប់ជម្រាបបងប្អូននៅវីដេអូមុនរបស់នាងខ្ញុំអញ្ចឹងថាផ្លែពណ៌ហ្នឹងវាមានច្រើនពូជអានេះដូចរបៀបពូជព្រៃបងប្អូនអញ្ចឹងហើយវាដុះឡើងច្រាលដើមអញ្ចឹងអាច្រើនឡើងទៅពួកតែផ្លែវាទូចទូចទេអត់ធំទេហើយបើសម្រាប់រសជាតិវិញគឺជូរហើយចត់អត់មានរសជាតិផ្អែមទេបងប្អូនដូចខ្វិតចត់នឹងស្រុកយើងអញ្ចឹងអូយអញ្ចឹងទៅអានេះគេហៅថាខ្វិតប្រាំងដែរបងប្អូនអើយហើយមើលផ្លែឡើងស្រូចដើមហ្មងចាំមើលនឹងខ្ញុំបេះភ្លក់បាញ់បងប្អូនទៀតអូយបងប្អូនមើលផ្លែអញ្ញាញ៉ាំនឹងនេះមើលផ្លែនេះអូយមួយទៅមើលចាត់ឲ្យជូរចាច់បាយយកសាច់ទឹកបាល់ឆ្ងាញ់ហ៎
mà đo tè vinh nhưng khi nhung coi xem ra bị pru mệt đau à bông ổn chẳng hay đau tới vì riêng hot hay mà đo khơi con pơ cho máu chà mà lên thưa để ắt so nè vào mấy nhưng khi nhung từ tình ao lục môn nâng á cái thưa son chỉ ru ấy xem như ta không mê bông ổn này thưa này thưa nu cho chất lên chẳng á con pơ nhưng khi nhung nó quạt ở cho chất lên là biết biết tha xong đi xong nu hơi ở đâm thò mà chiết chẳng tư chà bà lại bà ca rồi có tận nằm ấy xem hay nâng chui cái cao bông mà đai như tôi ôi bà đọc cô nâng ban môi là ô khăn mình tên con bơi cứ đắp bằng cô ở bụng mà đai khăn nào hơi chế nó bông ôn ọt ở rừng rút tê dễ cứ đắp này hả lời này cái chạp đám xôn rút ếp xê nên khi ông bông thả này để ăn tật chẳng chạm mơ đọc bê là con bơi nên khi ông thơ rút ếp xê hay ọt nâng chạm nên khi ông thọt bà hành bông ôn nâng tích tiết nâng á chà nè bông ôn ơi không thơ bà mán ngay hai tùm rộm tà ruột nâng á kì thơ rụp xê anh xê anh chẳng á miên chan miên chanang miên bền miên cao miên cà siêu miên ấy ôi lăng tình ổng đài nâng á chè ơi chè ọt đăng nâng khơi nhây tê con bơi nâng á bông ôn mơ kì thơ rụp ếp xê anh nè chè chân này bà đất chô chất ca xôn rụp chìa các bạch các bồ ếp xê anh chẳng á anh ấy đã nâng chung thả đội ăn tật nâng á kì dô mặt đá xây xây nè ôi dễ tờ chan, nên các bạn ổn bị tổn nên mình tập năng nghe, con chan chấm điệp lia.